សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតុនិយមស្តីពីស្ថានភាពធាតុអាកាសសូមគោរពជម្រាបជូនអំពីស្ថានភាពធាតុអាកាសនៅព្រះរាជាណាចក្រកម្ពុជាសម្រាប់ថ្ងៃទី18ខែកក្កដាឆ្នាំ2024ប្រព័ន្ធសម្ពាធទាបក្របដណ្ដប់លើឈូងសមុទ្រចិនខាងត្បូងសមុទ្រអ៊ីនដាមែនភាគកណ្ដាលនិងភាគខាងកើតឈូងសមុទ្រថៃលើព្រះរាជាណាចក្រកម្ពុជានិងភាគកណ្ដាលនៃអាងទន្លេមេគង្គនិងបណ្ដាលឲ្យរបបខ្យល់មូសុងនិរដីមានឥទ្ធិពលកាន់តែខ្លាំងមកលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែកក្កដាឆ្នាំ2024 1. តំបន់វាលទំនាបសីតុណ្ហភាពមធ្យមអបបរមា 23 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា 32 អង្សាសេខ្យល់បក់មកពីទិសនិរតីនិងទិសបច្ចឹមមានល្បឿនមធ្យម 6.50 ម៉ែត្រក្នុង1វិនាទីខេត្តបន្ទាយមានជ័យបាត់ដំបងសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់ក្របដណ្ដប់មកលើផ្ទៃដី 40% 2. តំបន់ខ្ពង់រាបសីតុណ្ហភាពមធ្យមអបបរមា 23 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា 31 អង្សាសេខ្យល់បក់មកពីទិសនិរតីនៅទឹកបច្ចឹមមានល្បឿនមធ្យម 8.50 ម៉ែត្រក្នុង1វិនាទីខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនៅខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 50% 3. តំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមា 23 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា30អង្សាសេខ្យល់បក់មកពីទិសនិរតីមានល្បឿនមធ្យម 11.50 ម៉ែត្រក្នុង1វិនាទីខេត្តកកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនៅខ្យល់កន្ត្រាក់ក្របដណ្ដប់លើផ្ទៃដី 35% រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 1.50 ម៉ែត្រសង់ទីម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 2.50 ម៉ែត្រសង់ទីម៉ែត្រអាស្រ័យដោយបានជំរិតជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងអូតុនិយមថ្ងៃទី18ខែកក្កដាឆ្នាំ2024សូមអរគុណ។